เคมองปอนตรงลานแล้วยังมาใช้เฟอร์ตรงลานแบบนี้ผมบอกตรงลานสมตองปอนนี่คือเชียตัวบ่อล้านให้นังเมียนสเตย์เมียนไอช่างกันนะแล้วมาเมื่อปีระเบียบเฟอร์ต่อขึ้นนี้แต่ยังเฟอร์ยังไม่มองปอนตามด้านตัวสนามต่อขึ้นนี้แค่มองปอนเนี่ยยังกัดจังเมาส์กัดจังบุญปรามเมาส์ทำไมยังเฟอร์แล้วยังมอเฟอร์ต่อขึ้นนี้ต่อตัวเตี้ยนะมองปอนใจตัวสนามต่อเตี้ยแล้วยังโยเวียมกลมหนึ่งตัวบ่เวียได้ยังบานเตรียมรวยหายนั่นนะยังบัดกาวเชียร์ซาเต้โอเคตามนั้นเต้บัดมือเตี้ยคำรามองปอนอาจจะเจ็ดเฟ้อไว้เมื่อเต้ได้จะประบายแต่อันนี้ยังเฟ้อสลางเลยมองปอนในซายังở sơ miền tip á tip để cha chẳng phơi chỉ cùng ru tê mong bọn miền khuôn ái mong bọn ai phơi ỏi lo chừng ní các bạn là cắt máu ở đây tê ok bắt tập bị dương bật rồi hái dương tầm rong về mưa tới anh này dương tới tầm rong bạch ấy mấy dương rong từ tới lại chụp tỏ bật mười tiết vậy chấm mong bọn lấy lột luôn ai vậy đó dương phơi dương mạch bàn sạch bàn lọ dương cắt vỏ luôn này tới cái này này dương tới cắt vỏ luôn này tớiอันนี้สะอาดสีซองเลยบองปนเนี่ยชนะล้วนไอ้เต้อันนี้ยมคอนปรับปีระเบียบเฟอร์แต่ประเด็นเต้สะอากาศชนะประดิษฐ์อันนั้นเลยบองปนล้วนไอ้เต้โยแต่เฟอร์ชนะประดิษฐ์ล้วนไอ้สะอาดไม่บานสะอาดจังนึงอันนั้นจะติดนิดบองปนได้บองปนไอ้เธอบานจังสมตุสนาประต่อติดโอเคเนี่ยยังเฟอร์ด้วยบองปนไหนเมื่อเต้chân ấy quà dân cắt mau dân bật vì chị buồn trùng mau tam năng máu rồi hãy bông ôn ai chờ sợi sòng này tới được nhom gì chứ thơ mấy ở việt xa tôi nói luôn ai này luôn ai chân mờ cả thơ to đầu tiên bông ôn lấy dân một thơ và đập bền đấy nè chân như thà đòn bền bọt đấy đòn bồm bén chân dân một thơ to đầu tiên phong tự cắt hái phong vọt lại và đậpสำหรับแบนเลิกได้หลังโอเคกัดทับนังบานเอาไปเจ๊โอเคมาบอกนี่ตรงในยังเฟอร์ไงมุนเลยรวยรัวไรเนี่ยมาบอกอ่ะไงจังว่าไปมุนไงมุนยังมาตอนวันน่ะบัดกระโบเวติติเต้สำคัญเลยบางคนเนี่ยไงดักบัดกระโบไอ้ตัวเนี้ยช่างเลงไม่ไอ้ไม่ช่างตรงนี้ยังโยมาจับเนี่ยโอเคดักบัดกระโบเลยนี่ติดมาเมื่อเต้ไปเรื่องเอ็มได้อย่างนี้นะเลยบางคนโยยังโยมาจับนะยังจับตรงจับในโจล่ะจับยังจับนึงมันแห่ยังอ่อนเมียนปลาไอเตคือเมียนปลาชัวหนึ่งไอได้สายยังอ่อนเมียนไอกราบิชัวนี่บัดเตบางทีเนี่ยเฟอได้เกมีนประดากรบกร้อนคือเกอาจหนึ่งจ่ออาจหนึ่งสว่านไอจังนะแต่สำหรับย้อมเฟอร์งี้แต่บางคนเฟอร์งี้สำหรับคนเขมรสำหรับดักใดติ๊กจังนะตกถอดไอติ่งตัวจังเป็นจังยังอดอาจจะเมียนประดาไอกรบกรอนเต้นะบางคนยังตามโลตัวเวียหายโลตัวสันแบบนี้บางคนเนี่ยแต่สำหรับลานนี้เวียงตัวบริเวณเวียงสดางนะบางคนภาษาบางคนเฟิร์คลุนไอ้บางคนไอ้ดักปีมั้งเนี่ยตัวนี้ดักปีมั้งไอ้กระหัง
ចឹងទស្សនាវាតទៅទៀតបងប្អូនគេឥឡូវយើងដាក់ក្បាលឡានក្បាលអីត្រង់អីយើងចាប់មិញរឿយណាបងប្អូនណែក្បាលឡាននេះក្បាលឡាននេះមានកញ្ចក់មានអីចឹងណាចាំមើលបើសិនបងប្អូនចង់ដឹងពីការធ្វើកញ្ចក់ធ្វើអីធ្វើយ៉ាងម៉េចក្បាលវាមិនត្រង់វាធ្វើមិនខ្ញុំថតប្រាប់ទៀតអានេះយើងគ្រាន់ថាយើងអត់ទាន់បានសម្អាតទេបងប្អូនដោយសារយើងធ្វើមួយថ្ងៃតិចវាអត់មានពេលធ្វើចឹងណាពេលដែលធ្វើរួចហើយយើងសម្អាតហើយយើងបាញ់ថ្នាំអីទៅមើលទៅស្អាតហើយអានេះវាអត់ទាន់បានរួចពេញលេញ 100% ទេណាបងប្អូនមកតម្រង់វាគឺចឹងឥឡូវយើងពងយកមកចាប់ស្ទះចាប់អីនេះស្ទះបងប្អូនស្ទះធ្វើចឹងណាពងកាត់ហើយយើងដាក់ត្រៀបចឹងមកខ្ញុំគិតថាអត់មានអីពិបាកទេស្ទះនេះដោយសារយើងកាត់មកត្រៀបវាចឹងមកក៏វាអាចកាត់ជាស្ទះឡានដែរចឹងណាកាត់ចេះមកកាត់តាមហ្នឹងមកបងប្អូនកាត់តិចមកមួយទៀតបងប្អូនស្ទះឡានបងប្អូនឲ្យត្រៀបចឹងមកគឺបានដូចគ្នាអត់អីទេអូខេអញ្ចឹងពងយើងដាក់ស្ទះចូលយើងដាក់បិទស្ទះចូលដូចខ្ញុំនិយាយអញ្ចឹងបើសិនតែគេមានវត្ថុគ្រប់គ្រាន់គេអាចនឹងចោះស្វានដាក់ដៃតែខ្ញុំអត់បានធ្វើអញ្ចឹងទេបងប្អូនគេគ្រាន់តែបិទជួរចូល9502ហើយក៏វាអាចជាប់ដូចគ្នាបងប្អូនអត់អីទេយើងបិទទៅបិទឲ្យតែណែនទៅគឺវាជាប់ហើយយើងអាចប្រើបានលេងបានអត់អីទេពងបិទស្ទះចូលស្ទះឡានបិទចូលហើយបងប្អូនបន្ទាប់ពីយើងចាប់ស្ទះរួចនេះគឺជាដុំកលេឡានផ្លូវឡានអញ្ចឹងណាយើងយកមកដាក់នេះដើម្បីយើងសូកកង់ចូលបងប្អូនយើងមានដែកមកយើងដាក់កង់សងខាងមកតែគាត់ថាយើងឆ្នៃអញ្ចឹងគឺអត់សូវស្អាតទេសិនបងប្អូនមានល្អបងប្អូនមានប្រដាប់ប្រដាឈូសស្អីល្អមកឆ្នៃមើលទៅរឿងមាំតិចមករឿងទូជាងនេះក៏បានដែរហើយសម្រាប់ខ្ញុំធ្វើប៉ុណ្ណឹងដាក់ចាប់មកតិចទៀតយើងនឹងចាប់កង់ចាប់អីចូលអញ្ចឹងណាពេលដែលរួចរាល់យើងចាប់កង់ចាប់អីចូលមើលទៅគឺចេញតួឡានហើយអញ្ចឹងឥឡូវយើងមកឆ្នៃស្ទះមួយទៀតស្ទះខាងមុខអាហ្នឹងយើងបិទចូលហើយអាហ្នឹងដងស្ទះដោយសារយើងអត់មានបណ្ដាប់បណ្ដាគ្រប់បងប្អូនខ្ញុំនិយាយជារឿយៗថាបើនៅពេលដែលយើងអត់មានបណ្ដាប់បណ្ដាគ្រប់ក៏យើងមានតែឆ្នៃចឹងឯងបងប្អូនមានស្វានទូចបងប្អូនអាចរកទិញបានមកស្វានមកដាក់មកគឺមើលទៅឃើញអេមជាងនេះបងប្អូនអានេះខ្ញុំបិទតែជួរ9502ទេអត់មានបានធ្វើអីទេអូខេស្ទះចូលមកស្ទះកង់ខាងមុខកំពុងតែដាក់ហើយតម្លើងមួយមើលយ៉ាងម៉េចដែរដាក់ឲ្យជាប់ណាបងប្អូននិយាយទៅធ្វើបែបនេះក៏វាជាប់ដែរសំខាន់គឺការបិទរបស់យើងតែគាត់ថាវាអត់ជាប់ជាងដែលយើងឆ្នៃជាមួយដែកជាមួយអីទៅណាបងប្អូនដែកគឺរឿងមាំជាងនេះសម្រាប់កូនក្មេងលេងអីបណ្ដោះអាសន្នអីទៅវាអត់មានទៅជាប់ណាស់ទេគាត់ថាវាអស់លុយតិចយើងធ្វើអញ្ចឹងអស់លុយតិចអត់អស់លុយច្រើនទេបងប្អូនណាអត់មានអស់លុយច្រើនទេអូខេការធ្វើរបស់ខ្ញុំគឺត្រឹមនឹងឯងដោយសារគិតថាវីដេអូនេះវែងតែគាត់ថាសូមបងប្អូនរងចាំទស្សនាវីដេអូបន្តទៀតខ្ញុំនឹងធ្វើហើយខ្ញុំនឹងដាក់គុំឲ្យចេញជារូបរាងឡានណាបងប្អូនសូមអរគុណ